លោកសៃសុនីនាយកប្រតិបត្តិគ្រប់គ្រងទីផ្សាររបស់ប្រាសាក់បានឲ្យដឹងថាសេវាធនាគារចល័តដែលអនុញ្ញាតឲ្យអតិថិជនអាចចាត់ចែងសាច់ប្រាក់បានដោយខ្លួនឯងយ៉ាងងាយស្រួលគ្រប់ពេលគ្រប់ទីកន្លែងលោកសៃសុនីនាយកប្រតិបត្តិគ្រប់គ្រងទីផ្សាររបស់ប្រាសាក់បានឲ្យដឹងថាសេវាធនាគារចល័តប្រាសាក់រចនាឡើងដើម្បីបញ្ជាក់កម្រិតខ្ពស់បំផុតដែលធានាបាននូវសុវត្ថិភាពសម្រាប់អតិថិជនអាចធ្វើប្រតិបត្តិការចាត់ចែងសាច
ជនរបស់ខ្លួនដែលមមាញឹកអាចធ្វើប្រតិបត្តិការបានគ្រប់ពេលវេលាគ្រប់ទីកន្លែងហើយនេះក៏បានឆ្លុះបញ្ចាំងពីភាពទាន់សម័យរបស់អតិថិជនក្នុងយុគសម័យបច្ចេកវិទ្យាដ៏ទំនើបនេះនេះគឺជាការបញ្ញាចិត្តរបស់ប្រសាក្នុងការនាំយកបទពិសោធន៍ដ៏អស្ចារ្យនិងភាពងាយស្រួលជូនអតិថិជនដើម្បីចូលរួមចំណែកក្នុងការជំរុញបរិយាបន្នហិរញ្ញវត្ថុនៅកម្ពុជាគូបញ្ជាក់ថាសាធារណជនទាំងអស់អាចបើកគណនីជាមួយប្រសាក់និងដើម្បីអាចប្រើប្រាស់សេវាធនាគារចល័តប្រសាក់បានសូមអតិថិជនអញ្ជើញមកតាក់ទងសាខាប្រសាក់ដែលនៅជិតបំផុតនិងទាញយកកម្មវិធីសេវាធនាគារចល័តប្រសាក់ពី App Store ឬ Google Play នោះអតិថិជននឹងអាចធ្វើប្រតិបត្តិការសាច់ប្រាក់បានយ៉ាងងាយស្រួលប្រសាក់រីកចម្រើនជាមួយគ្នាពីខ្ញុំសុវណ្ណ 1+ News